អង្គជុំអង្គរដ្ឋបាលប្រកាសបន្តកិច្ចសម្ការនីតិវិធីសំណាកាហើយផ្ដល់វិធានការជូនទៅក្រុមមេធាវីការពិគ្រីហើយលោកមេធាវីការពិគ្រីលោកហ៊ុនជាមានអ្វីដែលចង់បន្តទេសូមអញ្ជើញអត់មានទេបាទសូមអញ្ជើញមេធាវីការពិគ្រីលោកខៀវសំផនបាទ Merci, Monsieur le Président. Bonjour à tous. Bonjour, Madame KHIN Vat. Je présente d'abord, je m'appelle Antaglissé, je suis co-avocat international de M. Khmer. Et c'est à ce titre que je vais vous poser quelques courtes questions de précision sur votre déposition. Un premier point, parce que dans la traduction française, ça n'était vraiment pas clair. Vous avez indiqué que lorsque vous vous êtes marié, avec votre mari, vous avez passé une semaine à Kampong Chenang. Est-ce que vous vous souvenez à quelle date a eu lieu votre mariage? Précisément, vous avez indiqué que vous avez été réaffecté à Kampong Chenang à peu près en fin 77. Donc, en prenant comme repère le moment où vous avez été affecté à Kampong Chenang dans les rizières, est-ce que vous pouvez vous donner au moins une fourchette, savoir est-ce que c'était un mois, deux mois ou trois mois avant que vous vous êtes marié ou une autre indication de temps? Est-ce que ça peut vous aider à vous resituer dans le temps? Si vous ne vous en souvenez pas, je ne veux pas vous mettre en difficulté. C'est simplement, comme vous avez indiqué que vous avez été affecté après, est-ce que vous avez une indication de temps ou pas? Si vous ne vous en souvenez pas, n'hésitez pas à dire que vous ne vous en souvenez pas. Pas de souci. En revanche, sur un point particulier, vous avez indiqué que vous avez passé, donc, après votre mariage, une semaine avec votre mari. Est-ce que vous avez travaillé pendant cette semaine en cuisine, pendant que vous passiez du temps avec votre mari? ធ្វើការនៅចង្ក្រានបាយនៅពេលនោះតែម្ដងក្នុងរយៈពេល១សប្ដាហ៍ហ្នឹងឬក៏ពេលតាផ្សេងទេចាខ្ញុំនៅជាមួយប្តីខ្ញុំហ្នឹងនៅចង្ក្រានបាយហ្នឹងពេលថ្ងៃគាត់ទៅធ្វើការទៅខ្ញុំនៅដាំបាយកលែងប្រទេសចន្ទសិរីហ្នឹងពេលយប់ឡើងក៏គាត់មកសម្រានជាមួយគ្នាទៅ Merci de cette précision. Vous avez indiqué
avoir travaillé ensuite donc, dans des rivières qui se trouvaient à peu près à un kilomètre de l'aéroport de Kampong Chhnang. Et vous avez indiqué que vous avez travaillé avec des femmes soldats venant de la zone Est. Ma question est de savoir si vous aviez une fonction particulière au sein de l'unité dans laquelle vous avez travaillé dans les rivières. ខ្ញុំនឹងគាត់ឲ្យខ្ញុំគ្រប់គ្រងប្រពន្ធស្ត្រីប្រពន្ធយោធានឹងអ្នកកំឡុងទី2មានកូននឹងធ្វើជីដល់កັບកន្ទ្រៀងខេតអីច្រាំធ្វើជីនឹងខ្ញុំខ្ញុំណែនាំមុខពួកគាត់ Et ça s'est passé dès votre arrivée à l'aéroport, enfin dans la rivière à côté de l'aéroport de Kampong Chhnang. C'est dès votre affectation que vous avez effectué ce travail. នៅ កន្លែង ខ្ញុំ ធ្វើ ការ នឹង នៅ ខាង ជើង វត្ត ធាត នឹង អត់ នៅ យូរ ទេ ទៅ ដល់ បាន មួយ ថ្ងៃ ក៏ គេ ប្រជុំ គ្នា ទៅ ក៏ គេ ចាត់ ការ ងារ ឲ្យ ខ្ញុំ ទទួល យាយ ចាស់ ចាស់ នឹង កម្លាំង ទី 2 នឹង ទទួល ស្គាល់ ខ្ញុំ នឹង ឯង ណាក់ ដឹក នំ ធ្វើ ជី ចា Est-ce que ça veut dire que vous aviez une autorité hiérarchique sur ces femmes? ប្រធានខ្ញុំមួយទៀតគាត់បុរសគាត់ប្រាប់ខ្ញុំឲ្យនាំកម្លាំងនឹងធ្វើខ្ញុំទទួលពីគាត់ហើយក៏នាំកម្លាំងគ្រូសាយុធានឹងអ្នកមានកូនអ្នកកម្លាំងទី2នឹងធ្វើខ្ញុំនឹងឲ្យអ្នកនាំគាត់ធ្វើ Un autre point maintenant, est-ce que vous vous souvenez si au cours de l'année 77, où vous travaillez dans les rizières, si des soldats ont été des soldats de la division 502 ou d'autres divisions, si vous en avez connaissance, si des soldats ont été envoyés pour lutter contre les troupes vietnamiennes, est-ce que vous vous souvenez de cela ? សត្វតែជាកងពលដែលគេបញ្ជូនទៅប្រយុទ្ធជាមួយវៀតណាមឬក៏យ៉ាងណាចាខ្ញុំដឹងពេលនឹងខ្ញុំអត់ដឹងថាបានទៅប្រយុទ្ធជាមួយវៀតណាមទេដឹងថានៅធ្វើពលានជាមួយចិនអ្នកទាំងអស់គ្នានឹងឯអ្នកប្រយុទ្ធជាមួយវៀតណាមនឹងពីខ្ញុំ Vous
vous avez indiqué que vous l'avez dit à plusieurs reprises que vous êtes resté assez brièvement sur à travailler dans les rizières à côté de l'aéroport de Kampong-Chnang. Est-ce que vous vous souvenez à peu près combien de temps? J'ai cru dans mes notes noter 6 mois, mais je ne suis pas sûre. Je voudrais que vous précisiez. Est-ce que vous vous souvenez à peu près combien de mois vous êtes resté à cette affectation? ចាំខ្ញុំចាំសរុបស្រីថាតើលោកស្រីចាំទេថាធ្វើការនៅទីនោះខ្ញុំសាបស្រូវសាបស្រូវហើយស្ទូងស្រូវហ្នឹងមិនតាន់បានច្រូតទេមិនតាន់បានច្រូតក៏ពួកខ្ញុំរត់ចោលស្រូវហ្នឹងទៅ Je comprends de votre réponse que vous êtes parti avant la récolte du riz, c'est ça? Et est-ce que vous pouvez indiquer à peu près, en général, en quel mois on récolte le riz? Vous avez évoqué, et mon confrère ce matin l'a rappelé, un cas de suicide qui vous a été rapporté par un chauffeur, avez-vous dit hier. Est-ce que vous vous souvenez du nom du chauffeur qui vous a rapporté cet incident? ចាខ្ញុំអត់ស្គាល់ទេខ្ញុំគ្រាន់តែគេសម្រាប់ឲ្យគេនិយាយគ្នាទេនិយាយគ្នាគេឲ្យខ្ញុំស្ដាប់ឮខ្ញុំអត់បានសួរដេញដោលអីទេហើយខ្ញុំអត់បានស្គាល់ឈ្មោះខ្ញុំគ្រាន់តែឮគាត់និយាយគ្នា J'en viens maintenant à ce que vous avez indiqué hier sur une visite de Khmer Sampan. Vous avez mentionné que vous-même, personnellement, vous ne l'avez pas vu, mais que c'est un ami ou une amie qui vous en a parlé. Alors, est-ce que vous pouvez préciser le nom de cette personne et préciser également si c'est un homme ou une femme? គាត់ឈ្មោះសុគុនគាត់នៅធ្វើការជាមួយចិនខាងវ៉ាស់ស្ទុងផ្លូវគាត់និយាយប្រាប់ខ្ញុំ Est-ce que vous savez quel type de travail il effectuait? តើលោកស្រីដឹងទេថាគាត់ធ្វើការងារអ្វីដែរឈ្មោះសុគន្ធហ្នឹងគាត់នៅកងតប 502ហ្នឹងហើយគាត់ដើរធ្វើផ្លូវជាមួយកាន់កែវ៉ាស់ស្ទុងជាមួយចិនហ្នឹងគាត់ធ្វើផ្លូវ Et je sais que ça remonte à
bien longtemps, mais est-ce que vous vous souvenez exactement les mots qu'il a utilisés pour évoquer la visite de que son père? Quat ban the year by clap, pick quat no, looks like a jam bandage and be a pun to lack our bandage, quat in year by clap. Ja, pinukyum at jam tea. Tae, croy mono, do chip yum jam banta. Oi, keep bout set oi, gong top no nung ban moo con. Ơi bị dục bờ ca nghe nâng bần thu bần liên nâng kia ôi sật con tọp nâng xâm ra ngay tật nít nhóm bàn lưu mật phẹ nhóm này dây chàm ràm khuyên chân tháng dương khom thơ ca tâu tạch tiết dương miên là bọp thu thiê hơi nhóm bàn nâu chăm bì nâng cốc nhóm bàn ta chôn mư con đè nâu chăng nâu bì dục nâu chạp ràm chọn nâng Est-ce que vous savez qui était pendant cette période le chef d'état-major du Kampuchea démocratique? En gros, le commandant en chef de l'armée. Est-ce que vous savez qui c'était? Nhâm ọt đăng, nhâm ọt quà tê, thân ạ lư, nhâm ọt sâu quà ọt đăng tê. Est-ce que le nom de Son Sen vous dit quelque chose? Ta lục sợi quà chmua Son Sen tê. Cha nhâm lư chmua quà đè, lư chmua quà. Et est-ce que vous savez quel était son alias révolutionnaire? Et est-ce que vous savez quel était l'alias révolutionnaire de Khieu Samphan? Hier, vous avez indiqué qu'une personne vous aurait précisé qu'on appelait Khieu Samphan oncle numéro 2. Est-ce que vous avez entendu un autre nom que ce oncle numéro 2 de la part de cette personne qui vous a mentionné ce point? Je suis un homme qui a été un homme. Je vous remercie, madame. Je n'ai pas d'autres questions, monsieur le président. Je vous remercie, madame.
Khmer miền sầm nua khay tế tiệt tung từ nừng pê vỉ lía đan nhẹ sợi từ thời ca nừ biểu sai khát công phong chân nặng nhẹ sợi ban chấm riệp hàng đám than nhẹ sợi ban từ riệp cá nơi chân nắm mười phần bờ bờ chật sập làm pì bàn tay nhẹ sợi mình ban đằng tha nòng khai nà tê hay ông hạt mũi tiết đan nhẹ sợi ban chấm riệp nốt cứ tha nhẹ sợi ban ruột nơi thời ca nơi biểu sai chật liền khát công phong chân nặng nưng cứ không được dạy về tách riêng và mùi khai. Chắc nhóm chọn bệnh trịa xưa nhạc sợi tha bệnh vì lia trong khói đang nhạc sợi chạy chanh bì vừa sợi khai ngập phương chân nắng. Your Honours, I don't recall the witness saying that she worked there for less than 6 months, and I would appreciate a reference. I know Madam Gisse represented that that was in her notes, but I'm not aware of the witness having said that. Lộc thiên pi mà sơn mánh khi nhom ai check rock nơi khnông đi bán có vấn đề lớn đi khi nhom ăn miên tới đời sang khi nhom cọt nơi khnông cầm nọ đầy được bọc nhom xả xây cọt bàn chải cứ cọt chải bên chợ thá cọt tam cọt chấm cọt nơi thừa ca nơi viên sai bẩn liên bài bẩn liên khai cầm bùn chân nắng mình lướt đi bẩn mùi khai tệ xả xây ai bên chợ bán nơi chấm đợi đi bà lộc xây ai bên chợ pi rịa bên đây nhà xây thưa ca nữ vừa sai khai công phong chức năng chân phần liền nữa sai ai mình chạy bàn thế it is in the transcript in English transcript 6 months could you give us a page number for that sa prenya ta luk ai phdal lek tempoa robos patecharak nung ban te avec excusez-moi avec l'aide efficace de mon équipe c'est un petit peu avant 15h37 hier param 37 minuti masal mai mun nang bantech mong 15:37 minuti bantech ba ba khiem ai btot dia ban lok tien ba som okun chang khiem chang a tlop teu samnua dam robos khiem veng som lok srei banchea banthaem a chba vi pro អ្នកស្រីបានបញ្ជាក់រួចហើយថាអ្នកស្រីបានចាក់ចេញពីខេត្តកំពង់ឆ្នាំងនឹងដោយឡើងជិះឡានរយោធាហើយនៅពេលដែលមានកងទ័ពវៀតណាមវាយចូលមកតើអ្នកស្រីអាចបញ្ជាក់ថានៅពេលនោះគឺជាចុងឆ្នាំ1978ឬក៏ដើមឆ្នាំ1979អ្នកស្រីអាចបញ្ជាក់បានទេចាឆ្នាំខ្ញុំរត់នឹងមែនហើយខ្ញុំចាំថា79បាទសូមអរគុណតាក់ទងទៅនឹងពេលវេលាមួយទៀតដែលអ្នកស្រីបានបញ្ជាក់ដោយប្រៀបធៀបទៅលើពេលវេលាដែលអ្នកស្រីធ្វើស្រែថាអ្នកស្រីបាននៅពេលអ្នកស្រីទៅដល់អ្នកស្រីបានចាប់ដើមសាបស្រូវហើយស្រូវនោះមិនទាន់បានច្រូតទេអ្នកស្រីក៏បានចាក់ចេញទៅអ្នកស្រីអាចបញ្ជាក់បានទេថាស្រូវដែលអ្នកស្រីធ្វើនៅពេលនោះជាប្រភេទស្រូវអីដែរចាស្រូវខ្ញុំធ្វើនឹងគេហៅស្រូវធ្ងន់ស្រូវនឹងរយៈពេល6ខែបាទសូមអរគុណបើអញ្ចឹងខ្ញុំអាចនិយាយថានៅពេលដែលអ្នកស្រីទៅកំពង់ឆ្នាំងគឺនៅក្នុងអាចពាក់កណ្ដាលឆ្នាំ1978តើអញ្ចឹងត្រឹមត្រូវទេចាប្រហែលជាអញ្ចឹងហើយខ្ញុំអាចច្រឡំឆ្នាំព្រោះខ្ញុំភ្លេច
chân. Bà xong ổ cún, lục xã xây, lục bà thiết nhiệm ổ xong đuổi. Bà, cà sạp khai cam bà, lục xây khẩn vát bắt đầu tìm chọp hơi, hay ông chìm rè. សូមអរគុណលោកស្រីខិនវ៉ាត់ដែលបានចំណាយពេលវេលាដ៏មានតម្លៃមកផ្ដល់សក្តិកម្មដែលជាប្រមុខអង្គជំរះក្នុងឋានៈជាសាស្ត្រីក្នុងរយៈពេល1ថ្ងៃកន្លងមកនេះគឺថ្ងៃម្សិលមិញមួយរសៀលហើយនឹងព្រឹកថ្ងៃនេះហើយចាក់ខិកម្មរបស់លោកស្រីនឹងអាចរួមវិភាគទៀននៅក្នុងការស្វែងរកការពិតនៅរឿងក្តីនេះវត្តមានរបស់លោកស្រីនៅអបតកលែងមានភាពចាំបាច់ទៀតហើយលោកស្រីអាចបើត្រឡប់ទៅកាន់លំនៅឋានឬក៏គោលដៅណាដែលលោកស្រីមានបំណងចង
ូនស្រីខិនវ៉ាត់ត្រឡប់ទៅកាន់លំនៅឋានឬក៏គោលដៅណាដែលគាត់មានបំណងទៅចង់ទៅបានហើយហើយជាបន្តទៅនេះអង្គជំរះនឹងធ្វើសម្មនាការស្ដាប់ប្រតិកម្មសាកសីដែលមានជំនាញ PTTW 926ពាក់ព័ន្ធនឹងអង្គហេតុការដ្ឋានទំនប់1មករាហើយអង្គជំរះសូមជម្រាបថាការស្ដាប់ប្រតិកម្មសាកសី PTTW 926ប្រសិនបើធ្វើសម្មនាការនៅរុស្ស៊ីនេះមិនចប់ទេនោះអង្គជំរះនឹងក៏ហៅគាត់មកបន្តផ្ដល់ប្រតិកម្មនាពេលខាងមុខសំត្របនេះពេលខាងមុខទៀតប្រកបឲ្យមន្ត្រីរដ្ឋបាលតុលាការអញ្ជើញសាកសី PTCW 926ចូលមកកាន់កន្លែងផ្ដល់សិក្ខាកម្មនៅក្នុងបន្ទប់សម្មនាការសួស្តីលោកសាក់សីតើលោកឈ្មោះអីបាទខ្ញុំបាទឈ្មោះអ៊ុំជីអរគុណលោកអ៊ុំជីតើលោកអាចប្រាប់ដល់អង្គជំរះបានដែរទេថាលោកកើតនៅថ្ងៃខែឆ្នាំណាលោកកំបានតន់ឆ្លើយតបក្នុងចាំក្បាលមីក្រូហ្វូនប្រតិបត្តិការដែរឲ្យភ្លើងសញ្ញាភ្លើងក្រហមជាមុនសិនណាខ្ញុំកើតនៅឆ្នាំ1952អរគុណតើលោកអាចប្រាប់ដល់អង្គជំរះអំពីទីកន្លែងកំណើតរបស់លោកបានដែរឬទេតើលោកកើតនៅថ្ងៃនៅទីកន្លែងណាខ្ញុំអត់ឆ្លើយតបគិតបន្តិចសិនណាយើងយកគិតសិនដើម្បីឆ្លើយតបឲ្យបានត្រូវណាការគិតរបស់យើងនឹងនាំឲ្យមានពេលវេលាសមស្របសម្រាប់ទុកពេលវេលាក្នុងការបកប្រែភាសាទៅជាភាសាពីរទៀតព្រោះនៅក្នុងអបតកនេះប្រើប្រាស់3ភាសាដើម្បីឲ្យប្រព័ន្ធសម្លេងរបស់លោកនឹងគឺចែកចាយទៅលើប្រព័ន្ធសម្លេងសម្រាប់ភាគីសម្រាប់អង្គភាពគាំពៀអង្គភាពបកប្រែភាសាផ្ទាល់មាត់ហើយនឹងសាធារណជនផងខ្ញុំបាទកើតនៅភូមិជាមង្គលឃុំបលាំងស្រុករាយខេត្តកំពង់ធំអរគុណចុះទីលំនៅសប្តាហ៍ថ្ងៃរបស់លោកតើលោករស់នៅទីកន្លែងណាខ
បច្ចុប្បន្នខ្ញុំនៅភូមិយីទៀងឃុំបលាំងស្រុកបរាយខេត្តកំពង់ធំអរគុណហើយពុកបង្កើតរបស់លោកឈ្មោះអីម្ដាយបង្កើតរបស់លោកឈ្មោះអីឪពុកឈ្មោះអ៊ំជុនម្ដាយឈ្មោះប៊ុនសុននិងប្រពន្ធឈ្មោះហិនវុទ្ធកូន6នាក់បាទអរគុណហើយលោកអ៊ំជីតាមសមត្ថភាពដែលលោកអាចដឹងតើលោកមានជាប់ញាតិលោហិតឬក៏ញាតិពន្ធជាមួយនឹងជនជាប់ចោតទាំងពីររូបនួនជានិងខឿនសំផននិងបកុលដែលអង្គជំរះបានទទួលយកជាដើមម្ដងរាប់រាប់វិនីនៅក្នុងសំណុំរឿងសូនធូន2នេះដែរឬទេខ្ញុំបាទមិនជាប់ពាក់ព័ន្ធនឹងជនជាប់ចោតនិងជនបណ្ដឹងរដ្ឋបាលនេះទេអរគុណហើយលោកបានស្បត់ចំពោះមុខអ្នកតាតំបងដែកនៃអបតកហើយឬនៅមុននឹងចូលមកចំពោះមុខអង្គជំរះនៅពេលនេះខ្ញុំបានស្បត់រួចហើយបាទអរគុណលោកអ៊ំជីជាតតនេះយើងប្រាប់អំពីសិទ្ធិនិងករណីកិច្ចក្នុងនាមជាសាក្សីនៃចំពោះមុខអង្គជំនួយជំរះអំពីសិទ្ធិក្នុងឋានៈជាសាក្សីនៅក្នុងកិច្ចដំណើរការនីតិវិធីចំពោះមុខអង្គជំរះលោកអាចបដិសេធក្នុងការឆ្លើយតបទៅនឹងសំណួរឬឲ្យលោកធ្វើការអត្ថាធិប្បាយណាមួយឬច្រើនដែលនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងសិទ្ធិមិនធ្វើសក្តិកម្មប្រឆាំងនឹងខ្លួនឯងអំពីករណីកិច្ចក្នុងនាមលោកជាសាក្សីត្រូវតែឆ្លើយតបរាល់សំណួរទាំងឡាយដែលភាគីឬជាក្រុមនៃអង្គជំរះសួរចំពោះលោកលើកលែងតែសំណួរណាដែលនាំឲ្យចម្លើយតបរបស់លោកឬការធ្វើអត្ថាធិប្បាយរបស់លោកដែលនាំឲ្យដាក់ពិរុទ្ធភាពលើខ្លួនឯងដូចយើងប្រាប់អំពីសិទ្ធិអំបញ្ញមិញនេះរួចហើយហើយក្នុងឋានៈជាសាក្សីលោកត្រូវតែឆ្លើយឲ្យការណាដែលពិតដែលលោកបានដឹងបានឮបានឃើញបានចងចាំឬក៏មានធ្លាប់មានបទពិសោធន៍ជួបប្រទះឬបានធ្វើការសង្កេតដោយផ្ទាល់នៅព្រឹត្តិហេតុឬហេតុការណ៍ទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភាគីឬជាក្រុមនៃអង្គជំរះសួរចំពោះលោកលោកអ៊ំជីតើលោកដែលធ្លាប់ផ្ដល់សក្តិកម្មឬផ្ដល់កិច្ចសម្ភាសជាមួយនឹងអ្នកស៊ើបអង្កេតនៃការិយាល័យថាក្រុមស៊ើបអង្កេតដែរឬទេខ្ញុំយកពេលកន្លងមកប៉ះសិនបើធ្វើប្រមាណដងធ្វើនៅទីកន្លែងណានៅពេលណាខ្ញុំបាទកាលពីឆ្នាំ2009មន្ត្រីអង្គការវតកនេះបានទៅចុះទៅសម្ភាសខ្ញុំនៅភូមិត្រោះឃុំបលាំងស្រុកបរាយវេលាម៉ោង10អរគុណហើយមុននឹងចូលមកចំពោះមុខអង្គជំរះតើលោកអ៊ំជីលោកអ៊ំជីបានពិនិត្យមើលឬក៏បានអាននៅកំណត់ហេតុដែលផ្ដាល់តិក្ខកម្មកាលពីពេលមុននោះជាមួយនឹងអ្នកស៊ើបអង្កេតដើម្បីរំលឹកការចងចាំដែរឬទេបាទខ្ញុំបានអានខ្លះមិនវាភ្លេចភ្លាំងខ្លះដែរវាពីព្រោះវាយូរមកយើង40ឆ្នាំទៅហើយវាបាទឥឡូវពិនិត្យមើលការដែលលោកបានអានខ្លះហ្នឹងតាមសមត្ថភាពដែលលោកអាចដឹងនិងចងចាំថាតើលោកអាចបញ្ជាក់បានដែរទីថាកំណត់ហេតុស្ដាប់ចម្លើយដែលលោកបានអានដើម្បីរំលឹកការចងចាំគឺវាជាពិតជាត្រឹមត្រូវឬវាស៊ីសង្វាក់ស្របគ្នាទៅនឹងចម្លើយដែលលោកបានធ្វើកិច្ចសម្ភាសជាមួយអ្នកស៊ើបអង្កេតកាលពីពេលមុនដែលលោកថាធ្វើនៅទីកន្លែងដែលលោករស់នៅសប្តាហ៍ថ្ងៃកាលពីឆ្នាំ2009នោះដែរឬទេខ្ញុំបានអានឯកសារនេះពីបញ្ហាដែលជួនជាប់ចោតនិងជួនរងគ្រោះឃើញថាបានមិនសូវជាច្បាស់លាស់ប៉ុន្មានទេប៉ិនថាមិនវាអាចយល់ចាំខ្លះមិនចាំខ្លះអញ្ចឹងណាយើងចង់ដឹងថាគ្រាន់តែវាស្របគ្នាបានន័យថាខ្លឹមសារនៃឯកសារដែលលោកបានអានថ្មីថ្មីនេះធៀបជាមួយនឹងអ្វីដែលលោកបានផ្ដល់សក្ខីកម្មជាមួយនឹងអ្នកស៊ើបអង្កេតកាលពីឆ្នាំ2009នៅទីកន្លែងដែលលោករស់នៅខេត្តកំពង់ធំនោះតើវាប្រហាក់ប្រហែលគ្នាឬក៏វា
ស្របគ្នាដែរទេឬក៏វាខុសគ្នាឯកសារដែលខ្ញុំបានអានគឺស្របនឹងដែលការមន្ត្រីអង្គការអវតកនេះទៅសភាជាមួយខ្ញុំបាទអរគុណហើយក្នុងការសួរដេញដោលចំពោះសាក់សៃរំនេះអនុវត្តតាមបទបញ្ញត្តិនៃវិធាន91ស្ទួននៃវិធានផ្ទៃក្នុងអវតកអង្គជំរះផ្ដល់វិធានការជូនទៅសហប្រញ្ញាសួរដេញដោលសាក់សៃអ៊ុំជីមុនភិក្ខីដទេទៀតនៅរឿងក្តីហើយសូមបញ្ជាក់ថាសាក់ប្រញ្ញារួមទាំងសហមិវិណមុខតំណាងដើមនឹងរដ្ឋនេះមានរយៈពេល2វគ្គនៃសកម្មភាពក្នុងការសួរសាក់សៃរំនេះហើយបើអាចបថយបរួមពេលវេលានេះបានល្អហើយព្រោះតំណងជាបើតន្តជាប្រឹងប្រែងកលុបអានចប់នៅរសៀលនេះចំពោះការស្ដាប់លក្ខីកម្មសាក់សៃរំនេះហើយពីព្រោះគាត់មានមមាញឹកនៅក្នុងមុខរបររបស់គាត់ពិបាកនឹងមកផ្ដល់លក្ខីកម្មសូមអញ្ជើញបាទសូមអរគុណលោកប្រធានសូមគោរពលោកស្រីជាក្រមសូមគោរពអង្គសកម្មការទាំងមូលជាបឋមខ្ញុំបាទសូមជម្រាបសួរលោកសាក់សៃខ្ញុំបាទឈ្មោះសេងលៀងជាសាវិកញ្ញារងជាតិនៃកាយឡ័យសាវិកញ្ញាថ្ងៃនេះខ្ញុំមានសំណួរមួយចំនួនចង់ចោទសួរទៅលោកសាក់សៃសំណួរដំបូងរបស់ខ្ញុំគឺចង់ឲ្យលោកសាក់សៃជួយបញ្ជាក់ថាតើនៅពេលណាដែលលោកត្រូវបានគេចាត់តាំងឲ្យទៅលើកប្រឡាយដែលតភ្ជាប់ជាមួយទំនប់មួយមករាដែលខ្ញុំបាទបានគេចាត់តាំងឲ្យទៅធ្វើទំនប់តជាប់ពីមួយមករាគឺនៅក្នុងឆ្នាំ1978នៅក្នុងខែណាដែរលោកចាំដែរទេគុំអត់ទាន់ឆ្លើយតបលោកអ៊ំជីចុះធ្វើនៅក្នុងខែ2ពេលនោះតើលោកមានតួនាទីអ្វីដែរអាចបញ្ជាក់បានខ្ញុំនៅពេលនោះគេចាត់តាំងឲ្យទៅខ្ញុំជាប្រធានកងចល័តតើមានមនុស្សប្រមាណអ្នកនៅក្រោមការគ្រប់គ្រងរបស់លោកពេលនោះដែលគេប្រមូលប្រជាជនទៅឲ្យធ្វើបឡាយនោះតាមភូមិទាំងអស់ក្នុងឃុំនឹងចំនួន500នាក់នៅពេលដែលលោកទៅដល់ការដ្ឋានការងាររបស់លោកតើទំនប់មួយមករានឹងសាងសង់រួចហើយឬក៏នៅទំនប់មួយមករាគេសាងសង់រួចហើយតើការឋានបលាយដែលក្រុមរបស់លោកជីកនោះគឺជាផ្នែកមួយរបស់ការឋានទំនប់មួយមករាឬក៏គម្រោងផ្សេងពីដាច់ដឡែកពីគ្នាទំនប់នោះធ្វើតភ្ជាប់ពីទំនប់មួយមករាតើលោកអាចប៉ាន់ស្មានបានទេថាមានមនុស្សប្រមាណអ្នកចូលរួមក្នុងការលើកទំនប់តភ្ជាប់ជាមួយនឹងទំនប់មួយមករាហ្នឹងពីព្រោះដែលគេបើកវគ្គធ្វើទំនប់ហ្នឹងគឺជាទំនប់របស់តំបន់មនុស្សប្រហែលជា5ទៅ6000អ្នកក្នុងហ្នឹងលោកអាចបញ្ជាក់អំពីទីតាំងបឡាយនឹងបានទេកុំអត់ឆ្លើយតប
ទីតាំងបលាយនោះធ្វើភ្ជាប់នៅក្នុងឃុំចុងដងនិងឃុំបលាំងអំបញ្ញមិញលោកបានមានប្រសាសន៍ថាមានមនុស្សប្រហែលជា5ទៅ6000នាក់មកលើកទំនប់តភ្ជាប់នេះតើប្រជាជនទាំងអស់ដែលមកធ្វើការនៅការដ្ឋាននេះគាត់មកដោយស្ម័គ្រចិត្តឬក៏ត្រូវគេបង្ចាត់ឲ្យទៅការចោះធ្វើប្រឡាយនេះគឺគ្មានអ្នកណាម្នាក់ស្ម័គ្រចិត្តទេប៉ុន្តែខ្លួននៅក្នុងរបបហ្នឹងគឺគេបង្ខំឲ្យទៅធ្វើចូលទំជើញយកមកជួយបើទៅកូពេ Thank you Mr. President សូមអរគុណលោកប្រធានខ្ញុំមិនចំទាស់ទៅលើចំណុចនេះទេប៉ុន្តែខ្ញុំចង់លើកយកនៅចំណុចមួយគឺតាក់ទងទៅនឹងយន្តការ question of scope ឬក៏យើងអាចនិយាយថាសំណួរដែលសួរអំពីវិសាលភាពនោះObviously the witness has not been working on the 1st January. សេចក្តីណែធ្វើការនៅទំនប់មួយមករាទេ The closing order. ហើយយើងទៅតាមដីកាដំណោះស្រាយ The 1st January dam was finished by the time the 6th January dam was built. ចាប់មុនពេលដែលគេកសាងទំនប់6មករា The site was connecting. ទៅបីថាការដ្ឋានទី2ជាប់ជាមួយគ្នាគឺការដ្ឋានទំនប់6មករាជាប់ជាមួយនឹង1មករាប៉ុន្តែគម្រោងនេះគឺជាគម្រោងពីរដាច់ផ្សេងពីគ្នា So the question arises whether his testimony does in fact fall within the scope of this particular section. គឺមានសំណួរតើតើថាតើសំណួរអំពីយុទ្ធសាស្ត្រពេលវេលាតើតើឬក៏អត់យើងគិតថាវាមិនតើតើនោះទេBonjour Monsieur le Président, Mesdames et Messieurs les juges, bonjour à tout le monde. Dans la salle d'audience, l'objection ne me paraît pas justifiée. Si l'on prend par exemple paragraphe 352 de l'ordonnance de clôture, il est bien expliqué qu'il y avait un ensemble de canaux qui a été creusé pour faire venir l'eau du barrage jusqu'aux rizières. Et on parle d'un canal principal, et je crois qu'ici on parle également du canal principal qui va vers le sud.Donc c'est un ensemble qu'il faut considérer faisant partie de ce site de construction du barrage du 1er janvier. Il y a également le barrage du 6 janvier. Mais il y a tous ces canaux. Et sans ces canaux, ces barrages n'auraient servi à rien parce que le but, on nous a dit, c'était d'alimenter en eau les rizières environnantes. Donc je crois qu'il faut considérer que le témoignage de ces témoins est pertinent et rentre bien dans le champ du procès et de l'ordonnance du clôture.ភាពហើយក៏វាមានចៃនៅក្នុងនៃការដំណោះស្រាយផងដែរសូមអរគុណមេតាវីអតាគីសេ Monsieur le Président si je peux me permettre d'intervenir simplement j'entends monsieur le coprocureur indiquer que il semble que l'on parle d'un canal du sud peut-être que avant que vous preniez votre décision sur la question il faudrait peut-être que monsieur le coprocureur pose les questions préliminaires pour déterminer géographiquement de quoi on parle pour savoir exactement si effectivement c'était rattaché au barrage du 1er janvier ou pas donc c'est des questions qui doivent être posées en préliminaire aux témoins et non pas une assertion de l'accusation simplementJuste sur ce point, Monsieur le Président, le témoin vient de dire que là où il travaillait sur le canal, c'était entre les communes de Chuangdong et Barai. Et si on regarde un plan de l'époque, on voit bien que cela se situe exactement au sud du barrage du 1er janvier.បាទអង្គជំរះបដិសេធនៅតែជំទាស់របស់វេទវិការពីក្តីចំពោះអង្គហេតុនេះហើយពោលនៅក្នុងអង្គហេតុនេះក៏ជាវិសាលភាពពាក់ព័ន្ធជាមួយនឹងការដ្ឋានទំនប់មួយមករាផងដែរបាទហើយវាមាននៅក្នុងនៃការដំណោះស្រាយដោយបញ្ជាក់ដោយតំណាងសហប្រញ្ញាអន្តរជាតិ
Sôm chơi. À, con lục thiến. Khiếm sôm riêng trọng sản vô là ông Vĩnh. Lúc bắt bởi chạy tha miên mà nước phải chạy tham tư của mối bó nẹ. Lực bởi lại tọp cho ọp tên ông bởi lại tên ông mối mạc ra năng. Khiếm trọng xua lục tha ta khăn ông chùm nào nẹ đại tờ thơ ca tặng ọ năng ạ bộ kê sma chất tư rư có bộ kê đầm râu ở tư đại khăn ông bán. ក្នុងការធ្វើទំនប់នេះគឺគេតម្រូវឲ្យទៅគឺគ្មានជំនាញម្នាក់សមាជិកចង់ទៅធ្វើគឺថាមិនទៅគឺមិនបានហ្មងការគឹមសម័យហ្នឹងតែពួកគេមិនហ៊ានបដិសេធឬក៏ពួកគេមិនចង់បដិសេធក្នុងការមិនទៅលោកអាចបញ្ជាក់បានទេតើសេចក្តីមកតនឆ្លើយតបសូមអញ្ជើញលោកមេធាវីបើទៅក៏ពេ Thank you, Mr. President. I should have objected to the earlier question. បាទការជំទាស់របស់លោកមេធាវីនួនជាធ្វើឡើងចំណុចនេះត្រឹមត្រូវហើយរឿងនេះកើតឡើងញឹកញាប់ហើយភាគីពាក់ព័ន្ធជាពិសេសតំណាងសហប្រជាជាតិក៏បីប្រុងប្រយ័ត្នក្នុងការតាំងសំណួរជាវិងការសួរទៅលំទូលាយដែលវាក្របខណ្ឌរហូតដល់វិសាលភាពដែលមិនអាចស្ថានភាពឬក៏អង្គហេតុដែលសាក្សីមិនដឹងមិនអាចយល់ដឹងមិនអាចឃើញទាល់តែសោះហើយឆ្លើយជារួមរួមនោះ ខមនាការបង្ហាញផុសតាងគឺបង្ហាញអំពីអង្គហេតុជាក់លាក់យើងបានបញ្ជាក់អំពីសិទ្ធិនិងកាតព្វកិច្ចរបស់សាក្សីរួចហើយអំពីមិញនេះចំណងជាភាគីពាក់ព័ន្ធស្ដាប់ឮរួចហើយអំពីគ្រូបំណងនៃការប្រាប់អំពីកាតព្វកិច្ចរបស់សាក្សីក្នុងការផ្ដល់សេចក្តីកម្មដែលជាពុំមុខអង្គចំនួនជំរះខ្ញុំសូមបង្រួមសំណួរខ្ញុំមកក្នុងកម្រិតមួយតូចវិញខ្ញុំសូមសួរលោកថាតើនៅក្នុង គឺថាធ្វើការនៅពេលនោះតាមខ្ញុំពិនិត្យទៅតាមកងតូចមួយមួយគ្មានពីណាស្ម័គ្រចិត្តទេពីព្រោះធ្វើកន្លែងនេះវាធ្ងន់ធ្ងរអញ្ចឹងបាទហេតុអីក៏ពួកគេមិនព្រមបដិសេធមិនធ្វើឬមួយក៏ពួកគេមិនចង់ឬក៏ពួកគេមិនហ៊ាន គឺសម័យនោះគឺអ្នកមកធ្វើមិនហ៊ាននមកទាំងខ្ញុំទាំងគេនឹងមិនហ៊ានគឺថាផែនការដាក់ទៅត្រង់ណាគឺទៅធ្វើត្រង់នឹងហ្មងដោយសារមូលហេតុអ្វីបានជាលោកនិយាយថាសូមបីតែខ្លួនលោកតល់នឹងក៏លោកមិនហ៊ានដែរដោយសារមូលហេតុអ្វីលោកអាចបញ្ជាក់បានទេ កាលពីសម័យហ្នឹងដោយលោកព្រះញ្ញាដឹងស្រាប់ហើយគឺថាមិនមែនតែនៅកន្លែងខ្ញុំកន្លែងនេះគឺថាកន្លែងនោះគឺប្រើយោធាគឺខ្លាំងបើអ្នកណាមិនគោរពតាមគោលការណ៍របស់គេយើងត្រូវនឹងមានទោសប្រឆាំងនិងសង្គមរបស់គេដឹកនាំ ប្រសិនបើមានទោសប្រឆាំងនឹងសង្គមគេដឹកនាំនោះតើវានាំឲ្យយ៉ាងម៉េចដែរលោកអាចបញ្ជាក់បានទេវានាំឲ្យប៉ះពាល់ដល់ខ្លួនគេចាប់ទៅរៀនសូត្រនៅកន្លែងមន្ទីរសន្តិសុខរបស់គេឬក៏នៅកន្លែងឃុំនៅកន្លែងសង្កាត់ <coughs>
ខ្ញុំសូមឲ្យលោកជួយបញ្ជាក់ថានៅពេលដែលកូនក្រុមរបស់លោកនៅកំពុងតែលើកទំនប់តើជាជននៅក្នុងកងចល័តរបស់លោកស្នាក់នៅជាមួយក្រុមគ្រួសាររបស់គេឬក៏យ៉ាងណា កាលដែលធ្វើទំនប់នេះកងចល័តដែលនៅជាមួយខ្ញុំគឺគ្មានអ្នកមានប្រពន្ធទេសត្វតលីលីទាំងអស់តើគេស្នាក់នៅកន្លែងណាស្នាក់នៅជាមួយក្រុមគ្រួសាររបស់គេឬយ៉ាងម៉េច កាលនោះគេធ្វើជារោងឲ្យនៅតាមមាត់ប្លាយនិងមាត់ធនុបហ្នឹងឯងគឺនៅសម្រាប់នឹងដេកនឹងគ្មានអត់មានពេលមកផ្ទះទេតរតែពេលថ្ងៃណាដែលវគ្គគេសម្រាប់បានមកផ្ទះលេងផ្ទះបានមួយថ្ងៃអញ្ចឹងទៅក្រៅពីថ្ងៃសម្រាប់ដែលលោកទៅតែមានប្រសាសន៍សម្បាញ់មិញនេះតើប្រជាជនអាចមានសិទ្ធិ សូមច្បាប់មកលេងផ្ទះបានដែរឬទេសម័យនឹងបើមានការចាំបាច់កូនឬប្រពន្ធនៅឯផ្ទះឈឺគឺអាចមកបានក្នុងរយៈពេលជាក់ស្ដែងអញ្ចឹង តើនៅក្នុងកងរបស់លោកមានអ្នកណាម្នាក់ដែលធ្លាប់ទៅលួចរត់ទៅលេងផ្ទះដោយគ្មានការអនុញ្ញាតដែរឬទេនៅក្នុងសម័យហ្នឹងមានជួនកាលយុវជនខ្លះក៏គេចទៅផ្ទះទៅចឹងដែរប៉ុន្តែដោយប្រធានកងគេទៅតាមអវិញមក ក្នុងករណីហ្នឹងតើមានតនកម្មណាមួយដែលត្រូវបានដាក់ទៅលើអ្នកដែលទៅលេងផ្ទះដោយគ្មានការអនុញ្ញាតដែរឬទេគឺប្រធានកងគេតាមមកគឺមិនដែលមានតនកម្មឲ្យគ្រាន់តែធ្វើការណែនាំនិងអប់រំបន្តិចបន្តួចគឺឲ្យធ្វើការធម្មតាវិញ តើប្រជាជននៅកងរបស់លោកនឹងគោរពវិន័យបានល្អដែរទេ ក្នុងកងនឹងវាគ្នាច្រើនគោរពវិន័យមិនបានទាំងអស់ទេ វាបានត្រឹម 20% ឬ 30% មួយចំនួនហ្នឹងក៏គ្នាគ្រប់បានប៉ុន្តែមានការអប់រំជាបន្តបន្តអញ្ចឹងសូមអរគុណខ្ញុំសូមទៅមុខមួយទៀតពាក់ព័ន្ធនឹងម៉ោងពេលធ្វើការតើលោកអាចបញ្ជាក់បានទេក្នុងកងរបស់លោក គេបែងចែកម៉ោងពេលធ្វើការយ៉ាងដូចម្តេចពេលវេលាម៉ោងធ្វើការចាប់ពីម៉ោង 4 ភ្លឺរហូតទៅដល់ម៉ោង 11 ថ្ងៃត្រង់ទើប
ខ្ញុំបាទកើតនៅភូមិជាមគលខុំម្លាំងស្រុករាយខេត្តក្រដីចំពោះអង្គហេតុនេះគឺអោយមហូបបាយប៉ុនក្នុងធ្វើការនោះមានពេលសម្រាកក្នុងរយៈចន្លោះម៉ោង 9 ទៅម៉ោង 10 ពេលថ្ងៃចុះធ្វើវិញចាប់ពីម៉ោង1ទៅទួលម៉ោង5ប៉ុនមានពេលសម្រាកដូចគ្នាពេលព្រឹកដែរខ្ញុំចិត្តលោះម៉ោង3គឺសម្រាកម៉ោង15នាទីដែរតើមានការអនុញ្ញាតឲ្យតម្រូវឲ្យធ្វើការនៅពេលជប់ដែរទេ ការដែលធ្វើនឹង ពេលផែនការគេត្រូវឲ្យយើងវាយសម្រុកមានធ្វើពេលយប់ចាប់ពីម៉ោង6ទល់ម៉ោង11ដែរតើក្នុងការសម្រេចដាក់ម៉ោងពេលធ្វើការងារហ្នឹងពីណាគេជាអ្នកសម្រេចឬក៏មានការប្រជុំសម្រេចដែរ ការធ្វើការនឹងគឺថាសម្រេចនឹងគឺប្រធានការដ្ឋានជំនួសមុខឲ្យតំបន់នៅកន្លែងស្រុកមន្ទីរស្នាក់ការគេនៅកន្លែងស្រុកគេហៅប្រធានមុខព្រួញទៅអស់ទៅប្រជុំសម្រេចឲ្យដាក់ពេលវេលាតើប្រជាជន នៅក្នុងកងរបស់លោកពេញចិត្តនឹងម៉ោងពេលធ្វើការខាងលើដែរឬទេប្រជាជននៅក្នុងកងនោះមិនពេញចិត្តទេពីព្រោះធ្វើការទាំងយប់ទាំងថ្ងៃវាពលកម្មវាស្ទុះមនុស្សដែរវាអន់ពេកប៉ុន្តែតម្រូវការ គេឲ្យធ្វើហើយត្រូវធ្វើតាមគេបើមិនពេញចិត្តតើមានអ្នកណាគេតវ៉ាដែរឬទេបើគ្មានអ្នកតវ៉ាតើដោយសារតែគេមិនចង់តវ៉ាឬដោយសារគេមិនហ៊ានតវ៉ា នៅសម័យនោះដោយលោកជ្រាបស្រាប់ហើយគ្មានអ្នកណាហ៊ានតវ៉ាទេពីព្រោះថាគេដាក់ចំអល់ទឹកទាំងនោះគឺត្រូវតែធ្វើទៅមកបើសិនជាមានអ្នកតវ៉ាតើនឹងមានអ្វីកើតឡើងលោកវិធាននេះជាប្រភេទសំណួរឧបមាវិធីដោយលោកវិធានបាទខ្ញុំតោះមុនសូមអរគុណ លោកកែសម្រួលនៅសំណួររបស់លោកឡើងវិញហើយយើងបានប្រាប់ហើយបញ្ហាអង្គចម្រេះមិនអនុញ្ញាតឲ្យប្រើប្រាស់សំណួរឧបមាវិធីទេសំណួរឧបមាវិធីនាំឲ្យសាក់សៃឆ្លើយព្រាវៗឆ្លើយស្មានតែប៉ុណ្ណោះបើក្បាលមីក្រូហ្វូនអរគុណលោកធានខ្ញុំសូមតសំណួរតមកទៀត លោកធ្លាប់បានលើកឡើងថាមានពេលខ្លះតម្រូវឲ្យធ្វើការពីម៉ោង6ទៅដល់ម៉ោង10យប់ហើយក្រោកធ្វើការនៅម៉ោង4ភ្លឺតើកម្មវិធីធ្វើការងាររបៀបនេះតើប្រជាជនអាចទ្រាំទ្របានទេក្នុងការលើកដីនៅទំនប់មួយនេះ ប្រជាជនអាចគ្រប់គ្រងទៅធ្វើនៅគ្រប់ម៉ោងរាល់ពេលប៉ុន្តែវាជាសតិអារម្មណ៍គឺមានអនមិនអាចយើងគិតទៅណាបានជាធ្វើទៅតាមផែនការរបស់គេទៅលោកថាគេអាចទ្រាំទ្រធ្វើបានតែគេទ្រាំទ្រធ្វើបាននឹងដោយ
đòi sập bài chất đòi xa tha kê miên sọc ở phía lọ nâng thơ rước ở đòi xa tha kê thơ tên tọa đa tọa đu đòi xa kê mình hiên to vả. Cứ thơ nốt thơ tên tọa đa tọa đu kê miên hiên đại nam nè hiên to vả tầng tầng nhóm tầng tầng sở mặt chất tầng ổ nâng cứ trời được thơ tạm. Chúng xong từ một tí tiết. Một tí tiết. Nếu bất mong bố này kết đá ở vị trí chân thơ cá nọ. Ta kết đá tam rộp biếp ná tới lúc ảnh biếp rõ bàn thế. Đại bê tự thơ cá nọ bê bất mong bốn. Cứ kê ai xa nhà tự tam con mối cứ pra kinh chạy. Các bí sĩ mai nâng. Chúng mình bước rừng ở vấy cả lãnh dùm bốn nẹ đại khóc mình tự thuê ca mình toàn phê. Chúng bốn nẹ đại tử cứ tha trời tử đại tử mình đối toa tử nẹ chứ chạy xa đánh cứ ai nơi đây xâm ra bàn thả. Khiêm trang thì dưới sân nay từ lớn nhận được ca giúp hai quạt ở phẩm lăng hai quạt sầm rạ trôn ở lư cái chài ta miên đường ấy cá lái như bốc quát bữa sân thì quạt cao của thưa ca mình toàn mà lâu bất thiên đi chỉ một hết sầm đồ đọt đáy đôi cá bạn sẽ bạn để sẵn muốn bọc nhưng mà sầm một cuốn. Và sẽ chúng tôi tâm thử lúc đồng đảng sát bệnh nhà chiết có bây riêng chồng tâm nụ ở bàn lõ hay tâm nụ đôi chìa chồng đáy nơi bị bà sân bá cư chìa ổng bàn vị thí chìa ra ơn nhận nhuốc dương trời ca bê bởi lìa bởi lươn đâm bây kết thà bằng bánh ở chọp đạp thật khai cảm xạ xây ní nơi tháng ngày ní hay bà sân bá tâm nụ ất bị giáo chấm đua đại hàm khoát mình ỏi prà hay đại prà nhặt nhọp được như chấm đầu chia ai khát biểu chân na con lục thiên chấm sôm từ sầm đua mùi tiết bẹp con chỉ mùi nâng pan cà ta nơi con ông con bò lố cọ kia tầm rau ỏi bà chị chôn mà nẹ, ở đây đây bà mạng mẹ kíp nông ngồi thằng ấy. Cả bà chị nâng nông lỡ, nâng đây sót cứ xâm rách áo phơ mà nẹ bay mẹ kíp. Ta bà chị chôn ai chlai top tam pan ca đài đầm rẫy ao thưa bay mai kịp không một ngày nâng ban đại được thế pro chi chun đại thưa chi đại nốt mùi chấm nuôn đó cứ ai thưa ban mà chấm nuôn nữa mình ai thưa ban thế còn tại sao nốt nơi khnông ca cục rong bọc nhóm khi nhóm đào phi nhật mới bà sân chia vơ một bán việt nơi tạch túi cứ ban chóc cái tam mong về liệt thò mặt đá ta miên bà chí chôn bà mán phía rối, ai thư bán tam phán ca để cầm nón. Bà chí chôn để ai thư ca để bán tam ca cầm nón, rồi viên hốc sắp phía rối. Hốc sắp rồi cô chật sắp. Đã lúc ai bị chạy bàn thế? Vì
ដើម្បីបញ្ជាក់ឲ្យលោកសាក់សីចងចាំអំពីព័ត៌មានមួយចំនួនដែលលោកបានឆ្លើយនៅក្នុងកំណត់ហេតុនេះតើលោកអាចអនុញ្ញាតដែរទេលោកទៀតអង្គមេដូចសម្រេចរួចហើយភាគីពាក់ព័ន្ធដូចមិនចាំបាច់ធួរការអនុញ្ញាតពីប្រធានអង្គចំណេះជំនុនទេវាអាស្រ័យទៅលើនីតិវិធីដែលលោកសួរពាក់ព័ន្ធរួចហើយឬបញ្ហាហ្នឹងសួរសំណួរបើករួចហើយប្រសិនបើវាមានភាពខុសគ្នាហ្នឹងអាចយក សំណួរដែលឆ្លើយពីមុនមុនរបស់គាត់មកសួរបានដកស្រង់អាចសួរបញ្ជាក់បានដើម្បីបញ្ជាក់មើលថាវាមានបញ្ហាខុសគ្នាដែលមូលហេតុអីសូមអរគុណលោកប្រធានខ្ញុំសូមអានសម្រង់ឯកសារ EC/545 EN/0/28/03/98/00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 
ើយរែកខ្លួនឯងហើយភាគច្រើនគេធ្វើមិនគ្រប់ផែនការនោះទេសម្រាប់មានប្រជាជនប្រហែល 30% ប៉ុណ្ណោះដែលអាចធ្វើគ្រប់ផែនការនេះពេលមានធ្វើមិនគ្រប់ផែនការនឹងគឺខ្ញុំមិនរាយការណ៍ទៅថ្នាក់លើទេហើយថ្នាក់លើក៏មិនដឹងដែរនៅក្នុងក្រុមរបស់ខ្ញុំចំពោះអ្នកធ្វើមិនគ្រប់ផែនការខ្ញុំមិនដែលដាក់ទណ្ឌកម្មលើអ្នកនោះទេដោយខ្ញុំបានរាយការណ៍កុហកទៅថ្នាក់លើថាបានសម្រេចតាមផែនការហើយតើលោកអាចរំលឹកការចងចាំរបស់លោកបានដែរទេចំពោះចំណុចនេះលោកអាចបញ្ជាក់បានម្ដងទៀតមើលថាតើមានប្រជាជនប្រមាណភាគរយដែលអាចធ្វើតាមផែនការនឹងបានរឿងនឹងដែលប្រជាជនខ្លះគ្នាខ្សោយឬធ្វើនឹងម្នាក់ម្នាក់ហ្នឹងវាធ្វើខ្សោយធ្វើមិនបានមែនបានតែអ្នកដែលពលកម្មខ្លាំងខ្លាំងអាចបានប៉ុន្តែដូចលោកឯកសារហ្នឹងគឺខ្ញុំវាវាក់ដែរគឺថាដូចតាមការលើករបស់រាជអាជ្ញាមិញហ្នឹងគឺថាខ្ញុំមិនដែលរាយការណ៍ទេពីព្រោះប្រធានខ្ញុំទទួលមុខព្រួយមែនមានប្រធានគេគ្រប់គ្រងពីលើខ្ញុំទៀតប្រធានការដ្ឋានហ្នឹងហើយខ្ញុំពេលរៀបល្ងាចគេឲ្យរៀបទៅចប់មួយថ្ងៃគេឲ្យរៀបការទៅឲ្យគេអាហ្នឹងចឹងខ្ញុំក៏ឯកភាពដែរអានេះខ្ញុំនិយាយមកវាខុសពីការពិតបន្តិចតើលោកអាចប្រាប់បានទេថាណាគេជាអ្នកដែលកំណត់ដាក់ផែនការនេះហើយការដាក់ផែនការនេះមានបានស្ទង់អំពីសមត្ថភាពរបស់ប្រជាជនដែរឬទេដាក់ផែនការនេះគឺប្រធានការដ្ឋាននៅថ្នាក់ស្រុកដែលគេប្រជុំយើងដែលចុះធ្វើដំបូងគេប្រាប់ឲ្យយើងដាក់ប៉ុណ្្នឹងឯងទាំងគ្រប់នៅក្នុងកងទាំងអស់ហ្នឹងពីព្រោះមិនមែនមានកងខ្ញុំណាមួយមកការដ្ឋានមួយនេះវាច្រើនក្នុងការអានសម្រងអំបញ្ញមិញលោកបានបញ្ជាក់ថាទទួលស្គាល់ថាលោក
មិនធ្លាប់រាយការណ៍ទេនៅពេលដែលប្រជាជនធ្វើមិនបានតាមផែនការហ្នឹងហេតុអ្វីបានជាលោកសំជ័យលោកត្រីមេធាវីOui, merci, Monsieur le Président. Je suis désolée, ce n'est pas une objection de ma part. Simplement, lorsque nous dépassons l'heure de pause qui avait été établie pour raison de santé pour Monsieur Kusampan, je demande toujours comment il se sent. Et là, nous arrivons à un moment où ça devient compliqué pour lui. Donc, je tenais à m'informer la Chambre pour la pause qui est intervenir incessamment sous peu.បាទអរគុណហើយកន្លងមកក៏មានដំណើរសុំរបស់លោកមេធាវីដែរថាករណីទៅមេធាវីមានករណីចាំបាច់គឺលោកមេធាវីខ្លួនឯងជាអ្នកសុំយល់ថាគួរតែត្រូវបន្តហើយរហូតដល់ម៉ោង 11:45 នាទីហើយយើងមិននេះយើងបានជម្រាបហើយបំណងរបស់យើងថាចង់ធ្វើសកម្មភាពរុញរំលាការនេះឲ្យបានដោះស្រាយបានចប់នៅរសៀលនេះទៅម៉ោង4ដោយសារมันអាចធ្វើហួសពីម៉ោង4បានទេហើយថ្ងៃឯងក៏មិនអាចធ្វើសកម្មការបានដែរហើយបញ្ហាសាថៃរូបនេះគេពិបាកនៅក្នុងមានលទ្ធភាពក្នុងការមកផ្ដល់សក្ខីកម្មឥឡូវយើងសួរថាភិក្ខុតែម្ដងទៅហើយជាពិសេសខាងមេធាវីកៅពីក្ដីនួនភិក្ខុសំផនថាតើនៅរុស្ស៊ីនេះយើងអាចធ្វើសកម្មការចាប់ផ្ដើមពីម៉ោង1បានដែរឬទេឥឡូវនេះយើងយល់ថាសមត្របសម្រាប់ហើយប៉ុន្តែតើរុស្ស៊ីនេះយើងអាចចាប់ដើមម៉ោង1បានទេក្នុងន័យយើងចង់ជំរុញឲ្យការស្ដាប់ប្រតិកម្មសាស័យរូបនេះក្រែងលោបានចប់មិនព្រោះដូចជាយើងបានកំណត់ហើយតាមផែនការយើងត្រូវចប់ប៉ុន្តែដោយសារយើងមានការតជំទាស់តវ៉ាច្រើននៅក្នុងសប្តាហ៍នេះជាពិសេសថ្ងៃច័ន្ទនោះយើងអខានរហូតដល់មិនអាចធ្វើសកម្មភាពស្ដាប់ប្រតិកម្មសាស័យមួយព្រឹកឯណោះMon client m'indique qu'il pourrait faire un effort pour être là à 13h et je tiens à préciser que si parfois nous, nous avons dépassé du côté de la défense, nous prenons toujours la précaution de demander quel est l'état de M. Kusampan auparavant. Donc, c'est cette petite précision que je donnais. M. Kusampan me dit qu'il pourrait faire cet effort aujourd'hui. Après, je ne peux pas, je peux pas prévoir ce qui va se passer cet après-midi. បាទអរគុណនេះគ្រាន់តែជាការសាកល្បងរបស់អង្គជំរះទីជាការប្រឹងប្រែងដើម្បីក្រែងលោបានល្អជំនាញទាំងកិច្ចដំណើរការនីតិវិធីការរៀបចំអង្គរៀបចំស្ថាបត្យកម្មការវិភាគសកម្មការរបស់អង្គជំនួយជំរះក៏ដូចជាការចូលមកផ្ដល់សកម្មភាពរបស់សាក់សីរូបនេះទីបាទអរគុណនៅការផ្ដល់ព័ត៌មាននេះដូច្នេះអង្គជំរះសម្រាប់សម្រាប់ថ្ងៃត្រង់ត្រឹមនេះហើយសកម្មការលើកទៅបន្តធ្វើនៅរុស្ស៊ីនេះចាប់ផ្ដើមពីម៉ោង1សូមភាគីជ្រាបហើយមន្ត្រីរដ្ឋបាលតុលាការរំរួលផ្ដល់កលែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាក់សីនិងអ្នកជំនាញដល់សាក់សីរូបនេះនៅក្នុងឡុងពេលសម្រាប់ថ្ងៃត្រង់និងឲ្យជើងគាត់មកកាន់កលែងផ្ដល់សេវាកម្មនៅក្នុងបន្ទប់សកម្មការនេះលើវេលាម៉ោង1ហើយប្រកបឲ្យអនុរៈមន្ត្រីគុំខាំងនាំខ្លួនលោកខៀវសំផនទៅកាន់បន្ទប់សម្រាប់ខាងក្រោមសាក់សកម្មការនេះនៅប្រកបឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសកម្មការនៅក្នុងបន្ទប់សកម្មការនេះវិញនៅរុស្ស៊ីនេះឲ្យបានមុនម៉ោង1សម្រាប់ចុះ